ក្នុង 3.51 អង្គុត្រនិកាយឯកាទេសកនិបាតនៅក្នុងនិស័យវគ្គទី1ដែលប្រសូតមានឈ្មោះថាផ្ទះសនៈសោតដែលមានអសពោជើងយោសនឹងណផ្ទះសនៈសោតទី6សេចក្តីវិនិច្ឆ័យ11យ៉ាងដែលមាននៅក្នុងទំព័រ238ដែលមាននៅក្នុងវងដង្កៀបលេខ103ដែលមានសេចក្តីថាព្រះអង្គទ្រង់ត្រាស់ថាមនីភិក្ខុទាំងឡាយភិក្ខុដែលតេះដៀលព្រះអរិយៈជេរប្រតិចពួកភិក្ខុជាសប្រមចារីហើយមិនគប្បីដល់នៅសេចក្តីវិនិច្ឆ័យទាំង11យ៉ាងណាមួយនោះមិនមែនជាហេតុមិនមែនជាបច្ច័យឡើយសេចក្តីវិនិច្ឆ័យទាំង11យ៉ាងតើអ្វីខ្លះគឺមិនបាននៅគុណវិសេសដែលខ្លួនមិនទាន់បានមួយសាបសូនចាកគុណវិសេសដែលខ្លួនបានហើយមួយព្រះសទ្ធម្មរបស់ភិក្ខុនោះមិនផលរផង់មួយប្រកបដោយសេចក្តីស្មានថាបានក្នុងព្រះសទ្ធម្មមួយមិនត្រេកអរនិងប្រព្រឹត្តព្រហ្មចរិយាមួយត្រូវអបັດណាមួយដសៅម៉ងមួយលះបង់សិក្ខាបទហើយត្រឡប់មកដើម្បីភេទថោកទាបមួយប៉ះនឹងរោគធ្ងន់ខ្លាំងមួយដល់នៅការឈួតរវើរវាយចិត្តមួយធ្វើការលកិរិយាទាំងវងវែងមួយលុះបែកធ្លាយរាងកាយស្លាប់ទៅទៅកើតក្នុងអបាយទុគតិវិនិបាតនរកមួយមនីភិក្ខុទាំងឡាយភិក្ខុដែលតេះដៀលព្រះអរិយៈជេរប្រតិចពួកភិក្ខុជាសប្រមចារីហើយមិនគប្បីដល់នៅសេចក្តីវិនិច្ឆ័យទាំង11យ៉ាងណាមួយនោះមិនមែនជាហេតុមិនមែនជាបច្ច័យឡើយអធកថាព្យសនៈសូទី6សេចក្តីវិនិច្ឆ័យ11យ៉ាងការប្រាប់លាសិក្ខាគប្បីជ្រាបថាហួចប់អធកថាព្យសនៈសូត្រទី6សូមអនុមោទនាគណៈទានជាបន្តខ្ញុំព្រះករុណានាងខ្ញុំសូមគោរពជូននីតិទៅលោកគ្រូហួយវណ្ធន